បាទសួស្តីសួស្តីថ្ងៃនេះទៅលេងទីក្រុងម្ដងថ្ងៃអាទិត្យបើឡានទៅលេងទីក្រុងឈីកាហ្គោអូខេទស្សនាតាមដងផ្លូវទៅឈីកាហ្គោទាំងអស់គ្នាHi.
ត្រជាក់រកទីសុខាមេឃមួយលោកាវាសនាខុសគ្នាមកដល់អាមេរិកមិនភ្លេចនឹងស្រុកខ្មែរនៃចំការស្រែស្ទឹងបំទន្លេប្រាសាទអង្គរឈររាំងសាគេដំអងកូនខ្មែរកុំភ្លេចកំណើអរាយឥឡូវមកលេងទីក្រុងមកដល់ពាក់កណ្ដាលទីក្រុងហើយហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍ជាងគេគឺកាលថ្ងៃអាទិត្យសបោមនុស្សធ្វើដំណើរតាមផ្លូវជិះកង់ដើរទៅផ្សារឬក៏ចូលហាងទិញផ្សេងផ្សេងប៉ុន្តែអ្វីដែលពិសេសជាងនេះទៅទៀតនោះគឺយើងសង្កេតឃើញថាអត់មានអ្នកពាក់ម៉ាស់ទេបើមានដែរ1 2អីជាដើមហ្នឹងប៉ុន្តែភាកច្រើនគេអត់ពាក់ទេដោយសារតែគេចាប់ពីថ្ងៃទី1ខែ5នេះទៅខែ5កន្លងមកហ្នឹងទៅគេអត់ឲ្យពាក់យើងអាចអត់ពាក់ម៉ាស់បានទៅតាមទីសាធារណៈលើកណាយើងបានចាក់វ៉ាក់សាំងពីរដងរីហើយបាទនេះនៅទីក្រុងឈីកាហ្គោបាទឃើញសបាយស្អាតថ្ងៃក៏ល្អដែរថ្ងៃនេះមកដល់អាមេរិកមិនផ្លិចក្នុងស្រុកខ្មែរនៃចំការស្រែស្ទឹងបំទន្លេI'm gonna be
ែនសំខេនអ្ហាThank you.